ផ្ទះដែលមិនរៀបចំនឹងខ្លាយទៅជាកន្លែងដែលមិនគួរឲ្យចង់រស់នៅហើយជីវិតក៏ដូច្នេះដែរបើអ្នកគ្មានគោលដៅដើម្បីរស់ទេជីវិតនឹងខ្លាយទៅជារឿងដ៏គួរឲ្យស្មុគស្មាញបំផុតខ្ញុំទើបតែមកក្រោយក៏ទើបតែថ្មោងថ្មីខ្ញុំធ្លាប់ដាក់ងារដោយខ្លួនឯងជាអ្នកប្រមាញ់ក្តីស្រមៃខ្ញុំតែងតែសួរខ្លួនឯងដែលចង់មាននេះជាកវីខ្ញុំសួរថាទៅរួចទេជាមួយចំណេះដ៏ក្មេងខ្ចីជួបអបសាដ៏មិនចេញលេងគិតថាចង់ធ្វើអ្វីអត់ជំនឿបាក់ទឹកចិត្តគិតថាជីវិតគ្មានន័យប្រហែលជាខ្ញុំយល់ខុសថានេះជារឿងបរាជ័យទាមទារគិតសារឡើងវិញគឺគ្រាន់មិនទាន់ជោគជ័យព្រោះអ្វីជីវិតពិតវាខុសពីក្នុងខ្សែភាពយន្តតួសម្ដែងបានដឹងអស់សំភាកទុកជាមុនឯអ្នកថតដឹងតែថតយកតែប្លង់ដែលល្អគុណនៃកុំរំពឹងថាបានដូចដោយមិនបាច់នឹងខំប្រឹងអញ្ចឹងគឺមានតែលៃលោកមុនពេលដែលអ្នកដួលត្រូវចាំថាអ្នកម្នាក់គត់ដែលអ្នកអាចសម្រួលហ៊ានដើរហ៊ានដួលហ៊ានងើបហ៊ានហើរគ្រប់យ៉ាងនឹងប្រសាទត្រូវបើកចិត្តហ៊ានទទួលពេលដែលជីវិតជួងទុំព្រួយមានអ្នកណានៅក្បែរកាយកុំមកសង្ឃឹមទុំចិត្តណោយនឹងហើយប្រឹងរិះរកមុខជោបាយជីវិតគ្មានអ្វីទៀងទាត់ទេថ្ងៃនេះយំពីស្អែកអាចផ្សេងប្រាកដដែរទេថានឹងបោះបង់ក្នុងពេលនេះពីកន្លែងវិញអូខេទេពីកន្លែងវិញខ្ញុំសួរថាស្ដាយទេពីពេលវេលាគ្រប់លះបង់យើឈាមតែខំប្រឹងបបង់ចិត្តត្រឹមនឹងឬក៏ពេញចិត្តនឹងភាពអាត្មានិយមធ្វើស្រូវតន់មានភ្លៀងដោយស្រែកជ្រឹងតន់ចិត្តចង់កម្លាំងដ៏ខ្លាំងបំផុតគឺថាការចាញ់ពីចំណងថាចង់ហើយមិនញញើក៏មិនងាយនឹងរលំនេះថាបពុលនៃដួងចិត្តមិនចាំបាច់មានអ្នកជំរុញបើហត់ហើយក៏អាចសម្រាប់ប្រញាប់នឹងងើបឡើងវិញនៅសល់រឿងជាច្រើនទៀតមិនតន់នឹងបំពេញពីកុំនៅស្ដាយនេះសំណោះវាបានតែទុកទោះមិននៃឲ្យដួលពេលនេះជីមេរៀនឲ្យគួរយើងឆ្លាតជាងមុនឯកូនឲ្យជាមើលឲ្យច្បាស់រួចធ្វើដំណើរបន្តកុំឲ្យកំហុសដែរច្រំដែរវានៅតែមានភាពបន្តសាងសង់ជីវិតមួយដែលរឹងមាំដូចជាថ្មមានលំនឹងតាំងជំហរអារឿងមេឃកុំតាន់អង្វរដរាបដង្ហើមជើងនៅតែមានហើយភ្ជាប់នឹងក្តីសង្ឃឹមឯគ្រប់ជំហានសុទ្ធជាមេរៀនសិក្សានឹងបទពិសោធន៍កុំតាន់ទាំងទឹះទៅទាំងបំពេញពុញញាក់នៅក្តីស្រមៃដែលបងអត់បាយឲ្យវាស្រីឃ្លៀនឲ្យវាឃ្លៀនពេលដែលជីវិតជួងទុំព្រួយមានអ្នកណានៅក្បែរកាយកុំមកសង្ឃឹមទុំចិត្តណោយនឹងហើយប្រឹងរិះរកមុខជោបាយជីវិតគ្មានអ្វីទៀងទាត់ទេថ្ងៃនេះយំពីស្អែកអាចផ្សេងប្រាកដដែរទេថានឹងបោះបង់ក្នុងពេលនេះពីកន្លែងវិញទៀងទេពីកន្លែងវិញក្នុងបែបនេះមែនទេពេលវេលាគ្រប់លះបង់ឬឈាមតែខំប្រឹងបបង់ចិត្តលឹមលឹងឬក៏ពេញចិត្តនឹងភាពអាត្មានិយមអតីតកាលដ៏ឈឺចាប់មិនបាច់ទៅប្រឹងនឹងបំភ្លេចគួរគិតពីរឿងបច្ចុប្បន្នថាត្រូវរស់តទៀតយ៉ាងម៉េចរឿងដែលហួសឲ្យវាហួសកុំនៅនឹកងាររំលឹកពីចាប់យកជីវិតថ្មីឲ្យឆ្នៃតម្លៃឲ្យដូចពេចនឹកគេចបានក៏គួរតែគេចដែលប្រាពាក្យថាមិនអាចមិនទាន់តែនឹងសាលបងផងចិត្តមួយនេះក៏ញាក់ជោគជ័យណាមួយមិនឆ្លងកាត់ភាពលំបាកបើបានស្រួលទាំងមិនប្រឹងអញ្ចឹងសំចាំតថ្ងៃស្លាប់ទេឧបសគ្គមិនអាចរារាំងដំណើរតទៅមុខរបស់ចិត្តជាអ្នកចម្បាំងប្រថុយដូចប្រយោជន៍ដែលមិនលាក់នៅកម្លាំងតម្រង់រកទិសដៅបើសម្រេចចិត្តឲ្យថាទៅមិនកែវិញហើយព្យាយាមយើងបង្កើតនៅស្នាមញញឹមមានជំនឿលើខ្លួនឯងមិនត្រូវយកគេមកផ្ទឹមឯពេញចិត្តរត់ទៅធ្វើទោះខាតឬចំណេញឯសាធ្វើសាជាថ្មីឯអ្នកនឹងកាន់តែរឹងប៉ុនពេលដែលជីវិតជួងទុំព្រួយមានអ្នកណានៅក្បែរកាយកុំមកសង្ឃឹមទុំចិត្តណោយនឹងហើយប្រឹងរិះរកមកជួបជីវិតដ៏ពេញលេញមួយជីវិតដែលធ្លាប់ឆ្លងកាត់ស្ទើរតែគ្រប់រសជាតិធ្លាប់ជាចាំធ្លាប់សាយសប្បាយធ្លាប់បាត់បង់ធ្លាប់ត្រូវគេសាយចំអកមើលងាយតែពេលថាធ្លាប់នឹងហើយដែលជាបទពិសោធន៍ដើម្បីឲ្យយើងបន្តរស់បានដល់ថ្ងៃនេះហើយពាក្យ3ឃ្លាដែលជីវិតគួរយកទៅតាមញញឹកចំពោះអតីតកាលសង្ឃឹមក្នុងពេលបច្ចុប្បន្នហើយតស៊ូដើម្បីអនាគត